បន្ទាប់ section ក្នុងអំឡុងពេលដែលកម្ពុជាជួបនៅវិបត្តិ COVID-19 ក្រសួងទេសចរណ៍និងស្ថាប័នពពកបានសម្រេចអនុញ្ញាតឲ្យក្រុមហ៊ុនវិនិយោគធំធំចំនួន3វិនិយោគនៅលើវិស័យសន្តាគមន៍នៅព្រះរាជាណាចក្រកម្ពុជាពោលគឺនៅរីតិណីប្រពៃញក៏ដូចជាខែប្រសិទ្ធិនិុទឹកប្រាក់វិនិយោគប្រមាណជាចិត200លានដុល្លារសារដ្ឋអាមេរិកអីនោះ បើតាមប្រធានយុគធានវិទ្យុទេសជោនៃกระทรวงទេសជោលោកជេណាត់បានថ្លែងនៅថ្ងៃនេះថានៅក្នុងម្លងពេលនៃកម្ពុជាកំពុងជួបវិបត្តិ Covid-19 មានក្រុមហ៊ុនបរទេសច្រើនស្នើទៅកាន់ក្រុមប្រក្សសាអភិវឌ្ឍកម្ពុជា CDC ដើម្បីធ្វើការបណ្ដាទុនវិនិយោគនៅកម្ពុជាគិតមកដល់ខែមិថុនានេះរដ្ឋាភិបាលបានសម្រេចអនុម័តឲ្យក្រុមហ៊ុនអន្តរជាតិចំនួន3អនុវត្តគម្រោងអាជីវកម្មសន្តិការីលំដាប់ផ្កាយចំនួន3កន្លែងដែលមានបំទុកស្នាក់នៅប្រមាណជាង1600បំទុកឯណោះនោះបានបន្តទៀតថាក្នុងចម្ដាមក្រុមហ៊ុនបរិទេធំធំចំនួន3នេះនោះ ទីមួយគឺមានក្រុមហ៊ុន Yongwang Cambodia Co., Ltd. ក្រុមហ៊ុន Samsung និងអជីវកម្មស្ថានីយ៍ថ្នាក់ផ្កាយ5ចំនួន700បន្ទប់នៅខេត្តព្រះសីនុមានទុនវិនិយោគប្រមាណជា107.9លានដុល្លារអាមេរិកនិងអាចបង្កើតនៅការងារបានចំនួន858កន្លែង ទី2គឺក្រុមហ៊ុន Sun and Moon Hotel Co LTD ក្រុមហ៊ុនសាងសង់និងអាជីវកម្មសន្តានការធ្នាក់ឯក4ចំនួន200បន្ទប់នៅរាជធានីព្រំពេញទុនវិនិយោគប្រមាណជា35លាន200000ដុល្លារសារាអាមេរិកបង្កើតការងារបានចំនួន535កន្លែងទី3គឺក្រុមហ៊ុន Xiangjiho International Investment Co LTD ក្រុមហ៊ុនសាងសង់និងអាជីវកម្មសន្តានការធ្នាក់ឯក3ចំនួន710បន្ទប់ ទីតាំងស្ថិតនៅខេត្តប្រសិន្ទុទុនវិនិយោគប្រមាណជា59ក្បៀស២លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន660កន្លែងបើតាមការបញ្ជាក់ពីអគ្គនាយកដ្ឋានរដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងថាបើគិតចាប់ពីឆ្នាំ2019រហូតមកដល់ខែមិថុនានេះកម្ពុជាមានក្រុមហ៊ុនអជីវកម្មក្នុងវិស័យទេសចរមកពីក្រៅប្រទេសកំពុងអនុវត្តក្រុមហ៊ុនសាំងសុងប្រមាណពី23ទៅ30ក្រុមហ៊ុនដែលមានទឹកប្រាក់ប្រមាណជា 7000លីនដុល្លារសារ៉ាត់អាមេរិកឯណោះអាករមកបញ្ជាក់ថាគម្រោងដែលវិនិយោគកំពុងដំណើរការសាងសង់នោះគឺមានដូចជាគម្រោងសាងសង់តំបន់ទេសចរពិសេសគម្រោងសាងសង់សន្តិការីលំដាប់ផ្កាយ5នៅខេត្តប្រសೇនុនិងរាជធានីភ្នំពេញគម្រោងហង្រៀចគម្រោងអាកាសអាសេសក្នុងខេត្តកំពតនិងគម្រោងនិក្រិយក្នុងខេត្តប្រសೇនុគម្រោងសាងសង់សួនទឹកកន្លែងលេងកម្សាន្តសបាយដល់ធំមួយនៅខេត្តសិមរិបគម្រោងសាងសង់ផ្សារទេសចរទំនើបនៅក្នុងរាជធានីភ្នំពេញជាដើម